ជួយប្រែបន្តិចមើលជួយពយល់តិចមើលតើពាក្យថាកឋិនហ្នឹងវាមានន័យយ៉ាងម៉េចហើយនឹងតខិនហ្នឹងវាមានន័យយ៉ាងម៉េចហេតុអីបាននាំគ្នាសบายចិត្តរីករាយពេញចិត្តធ្វើកឋិនម្លេះអស់ច្រើនណាស់ណាមួយត្រៃមួយលៀងមួយលៀង140,000មួយត្រៃ110ដុល្លារហើយចូលលៀងចូលត្រៃហើយនៅសកត់ត្រៃទៀតតាមមើលមុខបែបសកត់ម្នាក់មួយលានម្នាក់មួយលានទៀតណាតាមមើលមុខហ៎ព្រោះខ្លាចត្រៃនឹងហើបើដាក់ត្រឹម10000ហើបើដាក់ត្រឹម1លានជាប់ហ្មងលោកនឹងស្អាតចឹងអនុថែជួយពន្យល់ពាក្យដាក់កឋិននឹងបន្តិចដើម្បីបានជាសំណួរសួរទៅបន្តទៀតសូមនិមន្តអនុមោទនា ផន្តេបពិតព្រះមហាថែវិន័យធរគុណខេតផ្លេចអាត្មាផ្លេចបង្អាប់លោកបង្អាប់វិន័យធរខេតថាកដាមខុសខ្លួនឥឡូវយើងត្រូវគ្នាវិញណាត្រូវគ្នាណាត្រូវអត់មានដេញពីខេតតកៅទៀតទេណាណាអញ្ចឹងសុំត្រូវរៅគ្នាវិញហើយសុំសុំផ្លូវដើរចដើរឡើងចូលវត្តវិញណាបើលោកមកនៅខេត្តក៏អាត្មាមិនហ៊ាននៅដែរព្រោះលោកធំជាងវត្តណាញោមណាយើងធ្វើមេគ្រួសារតូចមួយនៅផ្ទះហើយលោកគឺជាចវាយខេត្តនឹងប្រៀបធៀបណាក៏អញ្ចឹងក៏តូចជាងលោកចឹងតើយើងសុំត្រូវត្រូវរៅគ្នាមួយលោកវិញណាឈប់សួរគ្នាឈប់ប្រកាន់គ្នាហើយក៏ឈប់ថាឲ្យគ្នាញាតិញោមព្រមទេលោកត្រូវគ្នាវិញមកព្រមចឹងឆ្លើយសំណួរបដ ாய் ណាបើពិតព្រះមហាថែដល់ចម្រើនឥឡូវលោកសួរធម៌អាត្មាក៏អត់អាចឆ្លើយអីខុសពីធម៌ដែរក៏នឹងឆ្លើយធម៌នេះទៅព្រះមហាថែវិញនៃពាក្យថាកឋិនគឺជាឈ្មោះនៃបុណ្យដែលពុទ្ធបរិស័ទទាំងអស់គ្នាមានញោមអាដាមញោមជំទាវបងជំទាវពុទ្ធបរិស័ទក្នុងប្រទេសក្រៅប្រទេសបានមកផ្ទាល់ផងបានផ្ញើជាបច្ច័យផងដើម្បីធ្វើបុណ្យឲ្យសម្រេចទៅតាមបំណងប្រាថ្នាដោយសេចក្តីជ្រះថ្លារបស់ពុទ្ធបរិស័ទពាក្យថាកឋិនយើងសរសេរកថដាក់ស្រៈអេនិងនៅណាថហ្នឹងសរសេរបានថទាំងពីរដថហ្នឹងក៏បានតថហ្នឹងក៏បានបើសរសេរបានពីរអត់ខុសរីឯពាក្យថាតខិនតខិនដែលព្រះមហាថែលោកលើកឡើងមិញនេះគឺជាគៀមភាសាមួយរបស់អ្នកស្រុកដែលគាត់ធ្លាប់ទលាប់ហៅតគ្នាពីចដូនជាតាដែលហៅខុសមកក៏ខុសតគ្នាមកបើតែមិនមែនជាពាក្យផ្លូវការទេដោយច្រើនដែលអាត្មាធ្លាប់ដឹងគឺនៅខាងកំពង់ចាមហើយនឹងមជនីព្រៃវែងអីហ្នឹងក៏ធ្លាប់ហៅត្បូងឃ្មុំឯហ្នឹងបើគាត់ហៅតតគ្នាមកអ្នកអើយតខិនវត្តយើងថ្ងៃណាថាម៉េចខ្ញុំចង់ដឹងពីតខិនវត្តយើងថាម៉េចថាកឋិនវត្តយើងថ្ងៃណាថ្ងៃ200តើគេសម្លុតឮច្បាស់ចាស់បាទដល់តខិនហ្នឹងឯងញោមតខិនតខិនហ្នឹងគាត់អានវាបន្លំព្យាងនៃពាក្យថាកឋិនកឋិនអានលឿនណាញោមណាដល់អាចៅតូចតូចនោះលឺសូយាយលឺសូតានិយាយគ្នាតាតខិនតខិនមកក៏វាជាប់តខិនតខិនហ្នឹងតតគ្នាមករហូតមកដល់ព្រះមហាថែក៏អឺច្រឡំព្រះមហាថែជូនកកដាមច្រឡំរកក្តាបទៀតវិញសុំគេសុំគេត្រូវវិញហើយហ្នឹងទៅថាគេទៀតមិនកើតដល់សំតោមិញរកច្រឡំហ្នឹងហ្នឹង ចឹងបានជាលោកឮពាក្យថាតខិនតខិនហ្នឹងអញ្ចឹងពាក្យនេះមិនមែនជាផ្លូវការទេណាញោមណាអឺបើនិយាយយកត្រូវមិនអាចនិយាយថាតខិនទេតែក៏បើថាឲ្យគាត់ខុសតែម្ដងក៏មិនខុសដែរព្រោះជាគេមកភាសាភាសាដែលផ្លូវការដែលត្រឹមត្រូវតាមអត្ថនិងតាមព្យញ្ជនៈគឺកថិនបាទអានដោយមិនសង្កត់ធ្ងន់ទៅសំនៀងភាសាបាលីយកបែបភាសាខ្មែរអានថាកថិនអានតាមបាលីកថិនៈបាទកថិនៈទៅតាមអត្ថនៃភាសាបាលីរូបស័ព្ទដើមមកអំពីកថាធាតុនិងអ៊ិនៈបច្ច័យនឹងតាមបាលីណាញោមណាដោយប្រែទៅតាមអត្ថហ្នឹងប្រព្រឹត្តទៅនៅក្នុងន័យពីរដោយសង្ខេបហ្នឹងប្រកេនព្រះមហាថែនន័យពីរដោយសង្ខេបទី1សភាវៈដែលរស់បានដោយក្រដោយបទវេកហថាកថតិកិច្ឆេនជីវតិជាកថេណੰធម្មជាតិតាំងក៏មិនមែនសភាវៈទេសំទោសគឺធម្មជាតិដែលរស់បានដោយក្រលោកឲ្យឈ្មោះហៅថាកថិននឹងអត្ថទី1អត្ថទី2ប្រែថាចងគ្រានៅអានិសង្សមិនឲ្យកើតមាននៅក្នុងទីដតីកថេណੰអដ្ឋរិតុងបញ្ចានិសង្សੰអញ្ញថកន្តងអដ្ឋតិសង្កណហាតៃតិជាកថេណោសភាវោសភាវៈឯណាដែលចងគ្រានៅអានិសង្សមិនឲ្យកើតមាននៅក្នុងទីដតីបានលោកឲ្យឈ្មោះហៅថាកថិនដែរនេះនៃពាក្យថាកថិនទៅតាមភាសាបាលីប្រែទៅតាមអត្ថរូបស័ព្ទមានប្រមាណប៉ុណ្ណេះសូមព្រះមហាថែនិមន្តជ្រាបសាធុចឹងបើនិយាយទៅមានតាមអត្ថន័យហ្នឹងច្រើនឥឡូវសួរទៀតអត់និយាយអីទេសួរធោហើយចុះអ្នកធ្វើកឋិនទាំងអស់ហ្នឹងនឹកឃើញយ៉ាងម៉េចខ្លះទើបបាននាំគ្នាទៅធ្វើកឋិនតាមវត្តនីមួយនីមួយមានត្រៃផងចពោផងលៀងផងត្រៃតូចផងត្រៃធំផងនឹកឃើញដូចម្ដេចទើបបានពួកគាត់នាំគ្នាជ្រះថ្លាធ្វើកឋិនសូមនិមន្តវិសេចនីបន្តទៀតអនុថែញាតិញោមនឹកឃើញដូចម្ដេចបានជានាំគ្នាធ្វើកឋិនសំណួរនេះគួរតែញោមអ្នកជួយឆ្លើយបានត្រូវមកញោមឡើយញោមទាមុននឹកឃើញមិនបានធ្វើកឋិនហើយព្រះមហាថៃចាំស្ដាប់ចម្លើយកណាគឺនៅអង្គត់ហ្នឹងឯងបាទជ្រះថ្លាចុះបងទាវដូចបងដែរចុះបងបន្តាដូចគ្នាទៀតហើយចេះញោមខាងក្រោយណោះខាងណោះនឹកឃើញមិនបានមកធ្វើកឋិនដូចគ្នាដែរទៅតោះឆាប់ចប់ដូចគ្នាបាទតែឥឡូវចាំមកដូចអាត្មាត្មងណាបាទអាត្មាយកចំណង់យកមូលហេតុទឹកចិត្តរបស់ពុទ្ធបរិស័ទហ្នឹងមកបញ្ចូលជាមួយគ្នាបាទបើនិយាយអំពីមូលហេតុទៅតាមអត្ថន័យខ្លឹមសារនៃពាក្យថាកឋិនដែលជាបុណ្យមួយដែលព្រះសម្មាសម្ពុទ្ធព្រះអង្គទ្រង់អនុញ្ញាតដោយអនុគ្រោះចំពោះព្រះសង្ឃអ្នកចាំព្រះវស្សានៅតាមវត្តអារាមនីមួយនីមួយហើយនឹងបុណ្យកុសលរបស់ពុទ្ធបរិស័ទដែលត្រូវទទួលបានជាឈ្មោះនៃអានិសង្សដែលកើតឡើងអំពីការរៀបចំនិងចាត់ចែងនៅសម្ពុតកឋិនទៅដល់ព្រះសង្ឃនេះឃើញថាវាមានតម្លៃខ្ពង់ខ្ពស់ ដែលថាពុទ្ធលោកទ្រង់អនុគ្រោះទៅដល់ភិក្ខុសង្ឃហ្នឹងគឺថាបុណ្យហ្នឹងអត់មាននរណាទៅនិមន្តព្រះឬសុំពរពីព្រះទេដោយសម្ពុតសាដកមុនចូលវសាប្រកេនភ័តទៅដល់ភិក្ខុដែលមានជំងឺភិក្ខុសង្ឃដែលចេញទៅផ្លូវឆ្ងាយឬក៏ភិក្ខុសង្ឃមកពីចម្ងាយយ៉ាងណាក្តីភ័តទាំងអស់ហ្នឹងទានទាំងអស់ហ្នឹងគឺលោកយាយវិសាខាហ្នឹងសុំពរពីព្រះប៉ុន្តែកថានេះគឺថាព្រះអង្គអត់មានអ្នកណាទៅសុំព្រះអង្គទេគឺព្រះអង្គទ្រង់យល់ឃើញតើអំពីសេចក្តីទុក្ខលំបាករបស់ភិក្ខុសង្ឃគឺអ្នកបួសក្នុងសាសនាដែលត្រូវការនៅស្បង់ចីពរយកទៅប្រើប្រាស់មួយទៀតដែលថាបុណ្យឬក៏អានិសង្សដែលបានមកអំពីការទទួលនៅពីហែកឋិនមកវិញដែលបានមកដល់ញាតិញោមឯងដែលញោមបានចាត់ចែងសម្ពុតដើម្បីកឋិនដល់ព្រះសង្ឃនេះញោមបានអានិសង្សមិនអាចប្រមាណបានតឧបមាបីដូចជាទឹកមហាសមុទ្រដែលបុគ្គលមិនអាចទៅវាស់ឬក៏ទៅរាប់ថាមានប៉ុណ្ណេះប៉ោតប៉ុណ្ណោះប៉ោតបានទេបុណ្យកុសលហ្នឹងគឺថាក្រាស់ក្រៃពិសេសវិសាលខ្លាំងខ្លាណាស់បានបុណ្យច្រើនណាស់ព្រោះជាបុណ្យដែលកើតដោយបញ្ញាណែញោមបាទជាបុណ្យដែលកើតដោយបញ្ញារបស់ញោមបុណ្យនេះអត់មានណាគេបបួលធ្វើទេគឺញោមកើតដោយសេចក្តីជ្រះថ្លាខ្លួនឯងតាំងចិត្តខ្ញុំឆ្នាំនេះខ្ញុំនឹងទៅធ្វើកឋិននៅវត្តប្រាសាទនាងខ្មៅឲ្យតែដឹងតែនឹងថ្ងៃណាឆ្លើយត្មងមួយលៀងឬពីរលៀងមួយត្រៃឬពីរត្រៃយើងតាំងចិត្តត្មងអត់មានចាំញោមមើលអាត្មាសុំលៀងមួយលៀងមកញោមមើលអាត្មាសុំត្រៃអត់ទេកឋិនណាតែកាលណាញោមរងចាំដល់គេសុំអញ្ចឹងបុណ្យញោមតិចតួចបំផុតហើយអត់កើតទៅជាកឋិនទៀតញោមតើប៉ុន្តែសម័យឥឡូវមានឃើញសក្រាចវត្តខ្លះទៅសេលិខិតសុំបិណ្ឌបាតកឋិនចូលវត្តខ្លួនឯងនឹងអាត្មាឃើញអាត្មាភាពចៅអធិការវត្តនេះវានេះរួមជាមួយអាចារ្យគណៈកម្មការសុំបិណ្ឌបាតញោមឧបាសកឈ្មោះនេះអានឹងមិនថាឈ្មោះគេណាដើម្បីដង្ហែកឋិនមកកាន់វត្តអាត្មាព្រោះឆ្នាំនេះអត់មានដើមកឋិនទេណែតែចេញចឹងអ្នកណាធ្វើដើមកឋិនទៅចប់ហើយក៏មិនបាច់កឋិនក៏ដោយមិនបាច់ចេញលិខិតមកទេគ្រាន់តែពោលពាក្យសម្ដីថាញោមមកវត្តអាត្មាឆ្នាំនេះអត់មានកឋិនទេញោមចឹងញោមសុំបិណ្ឌបាតមួយត្រៃឬមួយលៀងមកញោមណាជ្រះថ្លាប្រគេនដល់លោកថាដើម្បីឲ្យកើតទៅជាកឋិនអត់បានទេបើចាត់ចែងប្រគេនលោកបានបុណ្យជាបច្ច័យ4ធម្មតាឃើញទេញោមបាទឬក៏ដល់ហើយទៅសូម្បីតែសម្ដែងអាការៈចាំភាសានៅវត្តហ្នឹងឧទាហរណ៍ដោយព្រះអង្គជួនកកដាចាំភាសានៅហ្នឹងលោកអត់និយាយទេអត់និយាយសុំចំទេតែលោកសម្ដែងអាការៈនិយាយអីផ្សេងអេវត្តអាត្មាឆ្នាំនេះលោកមានឃើញណាគេមានសទ្ធាជ្រះថ្លាហែចូលសោះប៉ុន្តែបំណងឲ្យញោមនៅក្បែរហ្នឹងលឺប៉ុណ្ណឹងក៏អត់បានដែរគឺត្រូវកើតឡើងដោយសទ្ធាញាណសម្បយុទ្ធគឺសទ្ធារបស់ញោមដែលប្រកបដោយបញ្ញាដឹងអំពីតួនាទីយើងថាជាឧបាសកជាឧបាសិកាជាពុទ្ធបរិស័ទមានកិច្ចត្រូវចាត់ចែងនៅសម្ពុតត្រៃចីវរប្រគេនដល់សង្ឃដើម្បីឲ្យសង្ឃញ៉ាំងទៅជាកឋិនថារកិច្ចសម្រេចទៅជាអង្គកឋិនពេញទីលោកក៏បានអានិសង្ស5សម្រេចកឋិនដោយបរិបូរណ៍ហើយញោមឯនេះក៏បានបុណ្យច្រើនណាញោមបានបុណ្យត្រង់ហ្នឹងណាញោមណាក៏អញ្ចឹងញោមចង់បានបុណ្យច្រើនមួយមែនទេក៏ចង់បានបុណ្យច្រើនមួយដែរមួយទៀតបើយើងពោលអំពីសារៈប្រយោជន៍ណែគេទេឃើញអំពីសារៈប្រយោជន៍នៃកឋិនទាននេះគឺថាបុណ្យកឋិនទានដែលពុទ្ធបរិស័ទទាំងអស់គ្នាបានធ្វើរមែងប្រព្រឹត្តទៅជាប្រយោជន៍ប្រយោជន៍ទី1គឺដើម្បីកសាងស្ពានទុកទៅកាន់លោកខាងមុខរបស់ញោមបុណ្យកឋិនណាញោមណាសកសៈបោសានំណាកឋិនទាននេះគឺជាការកសាងនៅស្ពាន សម្រាប់ទៅជាតិមុខព្រោះអីព្រោះជាតិទៅមុខទៅក្រោយពីយើងស្លាប់ហ្នឹងញោមដឹងថាជីវិតយើងវាមិនទៀងវាមិនដឹងថាស្លាប់ថ្ងៃណាបើដឹងថាហេត500ឆ្នាំទៀតបានស្លាប់បើដឹងវាមិនអីទេតែវាមិនដឹងថាថ្ងៃណាអញ្ចឹងយើងដឹងថាជីវិតនេះវាមិនទៀងឃើញទេញោមហ្នឹងយើងធ្វើកថាហ្នឹងមិនដឹងស្លាប់ថ្ងៃណាបានជាចង់មកធ្វើកថាទៅហើយឆ្នាំក្រោយអត់ស្លាប់ទេយើងធ្វើទៀតណាញោមណាបាទអញ្ចឹងយើងឃើញជីវិតវាមិនទៀងផងបានជាធ្វើកថាឃើញអំពីប្រយោជន៍របស់កថាដូចជាការកសាងនៅស្ពានឬកម្មចណ្ដើសម្រាប់ទៅជាតិមុខនឹងផងមួយទៀតការធ្វើកថាទាននេះគឺដូចជាការនាំចេញនៅភាពទីទ័លក្រអំពីផ្ទះគឺរាងកាយរបស់ចិត្តរបស់យើងចឹងកថេណាំងតលិករហារតាំងកថាទាននេះគឺជាឈ្មោះនៃការនាំចេញនៅភាពទីទ័លមានន័យថានាំចេញនៅសេចក្តីកំណាញ់សេចក្តីកំណាញ់គឺជាឈ្មោះនៃភាពទីទ័លក្ររបស់មនុស្សញោមសេចក្តីកំណាញ់ហ្នឹងណាញោមឲ្យតែមានសេចក្តីកំណាញ់ហើយធ្វើបន់កើតទេខ្លាចអស់ខ្លាចក្រចឹងទៅវារក្សាទ្រព្យសម្បត្តិទុកដោយអំណាចសេចក្តីកំណាញ់ហ្នឹងមានន័យថាអ្នកហ្នឹងកំពុងតែមានភាពទីទ័លក្រគឺសេចក្តីកំណាញ់ចឹងការដែលយើងលះបង់ទ្រព្យសម្បត្តិជាលៀងមួយលៀងក្តីពីរលៀងបីលៀងឬក៏ចូលជាបច្ច័យក្តីនេះឈ្មោះថាយើងបាននាំចេញនៅភាពទីទ័លក្រអំពីរាងកាយរបស់យើងញោមណាបាទអញ្ចឹងយើងបាននាំចេញឈ្មោះថាផ្ទះរាងកាយរបស់យើងគឺជាបុគ្គលអ្នកមានមានអីមានសទ្ធាមួយទៀតកថាទាននេះគឺដូចជាការកសាងនៅភាជសម្រាប់ដាក់នៅទ្រព្យក៏គឺបុណ្យមានន័យថាកថាទានដែលយើងបានធ្វើទាំងអម្បាមាននេះគឺជាឈ្មោះនៃភាជដាក់បុណ្យព្រោះបុណ្យដែលសម្រេចបានឬក៏ផលនៃបុណ្យដែលសម្រេចចូលនៅក្នុងផលនៃកថានេះវាច្រើនបាទសុវណ្ណតាដាំពូជរូបល្អទុកពណ៌សម្បុរល្អទុកសរូបតាដាំពូជរូបល្អទុកសុសន្តានាដាំពូជស្រស់ស្អាតទុកមិនចឹងញោមនេះធ្វើបុណ្យហ្នឹងស្រស់ស្អាតណាញោមប៉ុន្តែតើធ្វើមុខស្អាតដែរញាតិញោមអើយកាលពីអតីតកាលមានស្ដេចមួយព្រះអង្គកើតមកបានជាស្ដេចសម្បូរទ្រព្យតែមុខអាក្រក់ញោមមុខអាក្រក់អាក្រក់ជាងព្រះអង្គជួនកក្កដាទៀតអូច្រឡំទៀតសពតោលោកស្អាតប៉ុណ្ណឹងបើស្ដេចនោះមុខអាក្រក់ញោមដោយសារកាលពីអតីតជាតិលោកកើតជាអ្នកក្រឃើញគេហែកឋិនគេមានស្បង់មានជីពមានកណាត់មានថ្នាំមានចេះមានមជុលដើម្បីធ្វើដង្ហែកឋិនប្រគេនសង្ឃហងពោះកឋិនសម័យដើមគឺគេហែទៅទាំងអស់មានទាំងចេះមានទាំងមជុលមានទាំងថ្នាំជ្រលក់កណាត់សធម្មតាហ្នឹងយកទៅប្រគេនលោកព្រោះហ្នឹងកិច្ចរបស់លោកដែលត្រូវញ៉ាំងឲ្យទៅជាស្បង់ជាពណ៌ដោយការកាត់ដេរជ្រលក់ពួកបោកអីចឹងទៅបាទដល់ហើយទៅសូម្បីតែចូលតែចេះតាមមួយហុងហ្នឹងណាញោមក៏បានទៅជាកថាដែរចូលតែមួយជុលមួយក៏ឈ្មោះថាបានចូលរួមធ្វើកថាដែរចឹងបាទញោមខ្លះថាដូចគុណកណាមានតែបច្ច័យ5000មានតែ10000ចូលរួមមួយគេបានធ្វើកថាអត់ចាស់ញោមចូលអីចូលបុណ្យថាអត់ទេចូលកថាចឹងបុណ្យកថាហ្នឹងហ៎ញោមឈ្មោះថាបានធ្វើកថាបាទញោមខ្លះគាត់មានតែឆាត់មួយទេញោមខ្លះគាត់មានតែចេះញោមខ្លះមានតែស្បង់មួយទេថាឲ្យតែជារបស់អាចប្រព្រឹត្តទៅជាប្រយោជន៍នៃបរិខាឬក៏វត្ថុរបស់កថាកើតទៅជាកថាទាំងអស់បាទឧទាហរណ៍ដូចយើងស្លសម្លមួយឆ្នាំងរួមគ្នាអាត្មាធ្វើមេចុងភៅអញោមជំទាវមានលពៅមក បងជំទាវមានលហុងមកញោមនេះមានកលីញោមនោះមានសាច់គោញោមនោះមានបច្ចេកនោះមានខ្ទឹមអីចឹងមកយកមកយកមកស្លកកោរួមគ្នាមួយឆ្នាំងហើយយកទៅប្រគេនលោកឆាន់ពេលលោកឆាន់សួរថាលោកឆាន់សម្លអ្នកណាសម្លអ្នកណាញោមគឺសម្លយើងទាំងអស់គ្នាចឹងកឋិនដូចគ្នាចឹងថ្ងៃស្អែកពេលដែលយើងយកទៅវេប្រគេនលោកសង្កសៈទេមៈដាក់នៅមុខលោកអត់មានប្រគេនដល់ដៃទេពេលដែលលោកយកវត្ថុណាមួយត្រៃណាមួយយកទៅក្រាលក្រងគឺជារឿងរបស់លោកបាទបានន័យថាវត្ថុរបស់យើងដែលទៅចូលគ្នាទាំងអស់ហ្នឹងណាញោមណាជាវត្ថុរបស់កឋិនទាំងអស់ហើយហ្នឹងចឹងទោះបីលោកយកមួយណាក៏ឈ្មោះថាកឋិនរបស់ញោមបានសម្រេចឈ្មោះថារបស់ញោមដល់គ្នាហ្នឹងញោមចឹងបើបុរាណបើថាមានសរសេរឈ្មោះគេឲ្យដកឈ្មោះចេញហ្នឹងកុំឲ្យនៅមានប្រកាន់ប៉ុន្តែបើយើងច្បាស់លាស់ទោះបីដកក៏ដោយមិនដកក៏ដោយដូចតែគ្នាទេបើយើងដាក់តម្កល់នៅចឹងហើយវេទាំងអស់គ្នាសង្ឃាសាទេមៈសាធុផន្ទេសង្ឃោកថេនជ័យវរੰសានិសង្សੰសង្ឃាសៈទេមៈតើប៉ុណ្ណឹងបានទេបុណ្យរបស់ញោមសម្រេចត្រង់ពាក្យថាទេមៈគឺសូមប្រគេនណាញោមណាសម្រេចពេលហ្នឹងតាដល់ទៅពេលលោកទទួលដោយតនហិភាពឲ្យពរញាតញោមតិចច្រើនអីញោមនៅក៏ដោយញោមទៅផ្ទះក៏ដោយហើយលោកយកទៅក្រាលក្រុងយកមួយណាក៏ដោយក៏ឈ្មោះថារបស់ញោមព្រោះអីព្រោះទាំងអស់ហ្នឹងវាដូចជាសឡមួយឆ្នាំងទៅហើយញោមយល់ទេចឹងកុំប្រកាន់បើកុំប្រកាន់អីដែលគុណឯងខំមកតាំងពីណាតាំងពីណីស្គាល់គ្នាយូរហើយហើយដល់ពេលក្រាលក្រងយករបស់គេយកក្រាលក្រងតទេខាតប៉ុនតទេហ្មងបើចេញចឹងតទេខុសខាតប៉ុនហ៎បើចឹងញោមយល់ទេណាចឹងតើកាលណាធ្វើប៉ុនហើយអន់ចិត្តរឿងលោកមិនយកបោះខ្លួនក្រាលក្រកធ្វើប៉ុនចឹងណាកើតជាតិក្រោយមានទ្រព្យសម្បត្តិប៉ុនមុខអាក្រក់ហ្មងបើញោមណាឲ្យតែធ្វើប៉ុនហើយនៅគិតចឹងសូមឲ្យមុខអាក្រក់ទាំងអស់គ្នាបើអត់សាធុទេមិញមកច្រឡំសាធុយោណាពរាជាអង្គនោះញោមដែលការកើតនៅជាមនុស្សអ្នកក្រឃើញគេហែកឋិនគេមានចេះគេមានបជុលមានខ្លះមានស្បង់ដើម្បីហែកឋិនទៅគាត់ក្ររកអីមិនបានគាត់ទៅបានអាស្នែងភ្លុកមួយមកញោមភ្លុកតម្រៃយកមកយកមកឆ្នៃធ្វើជាបំពង់មជុលហើយកាន់ដង្ហែងគេអញ្ចឹងគេដង្ហែហែដើរតាមគេអញ្ចឹងគេស្រែកអនុមោទនាសាធុគេទៅគេស្រែកប្រយ័ត្នធ្លាក់ហុកសាធុអីចឹងទៅទៅស្ដាប់មិនច្បាស់ដែរចាយ៉ាំទៅទលុំទិញមុងទលុំទិញមុងប៉ុន្តែមានបរោះម្នាក់ទៀតនោះធ្វើបុណ្យហើយចិត្តវាអត់ស្អាតគាត់ហ្នឹងមានកណាត់ល្អហែកឋិនដល់ពេលឃើញបរោះហ្នឹងកាន់តែកំពង់មជុលស្រាប់តែថាឲ្យញោមមើលខូចមាត់ចង្រៃដឹងស្អីក្រមចំក្រមមើលគ្រាន់តែស្នែងមួយសោះភ្លុកមិនតិចសោះយកធ្វើឯងឆ្នៃជាបំពង់មជុលមហែកឋិនគេស្អីណាហើយគ្រាន់តែគេថាប៉ុណ្ណឹងសោះបរោះហ្នឹងថាបាបរបស់គាត់ហើយតែដល់បរោះអ្នកដែលឆ្នៃភ្លុកធ្វើជាបំពង់មជុលនេះខឹងគេវិញញោមណែណែញោមបាបអាកន្លែងហ្នឹងតាមពិតបុណ្យត្រូវបានល្អពេញលេញហ្មងបើខឹងគេខឹងគេវិញចុះបំពង់មជុលបន្តិចក៏ដោយតែរឿងរបស់អញទៅរឿងរបស់ឯងបុណ្យឯងទៅមិនអញបុណ្យរបស់អញទៅមកថាអីអញម៉ាស់តេះដៀលអីមកឌឺដងអីបុណ្យរៀងរៀងខ្លួនតើតែខឹងគេវិញណែបានបាបអាហ្នឹងញោមកើតមកជាតិក្រោយអានិសង្សកឋិនហ្នឹងឲ្យបានកើតជាស្ដេចតែមុខអាក្រក់ដោយសារតែខឹងញោមខឹងគេខឹងបរោះម្នាក់ដែលមាត់ខូចថាឲ្យគាត់ហ្នឹង នេះក៏ជាចំណុចមួយដាស់តឿនញាតិញោមដែរសម្រាប់ជាមេរៀនពេលហែកឋិនណាញោមហែកឋិនមនុស្សច្រើនញោមពេលដែលនៅមួយបងប្អូនកូនចៅឈរជន់ជើងញោមតែងតែថាម៉េចទាំងស្អីដែរមកឈរជន់ជើងធ្វើមើលហែកឋិនណាមានន័យថាឲ្យតែបុណ្យកឋិនហ្នឹងគឺដឹងតែមនុស្សច្រើនណាស់ព្រោះបុណ្យហ្នឹងបុណ្យបានផលច្រើនម្នាក់ម្នាក់គុំធ្វើមានពេលវេលាខ្លីណាស់ចឹងរូតរះបញ្ញាប់ធ្វើចឹងមកច្រើនតែមកច្រើនមានជន់ជើងគ្នាញោមចឹងញោមកន្លែងហ្នឹងប្រយ័ត្នណាពេលដើរទៅជួនកាលគេជពប់ដុំថ្មបាច់តោងសក់យើងវ៉ាប់ណែតែហ្នឹងបើយើងឆ្លាតបានបុណ្យបើយើងល្ងងយកបុណ្យពីការភ្លាំងភ្លាត់របស់គេតែនេះញោមដូចបរោះម្នាក់ដែលអាត្មាលើកឡើងអតីតជាតិរបស់ស្ដេចចឹងណាកន្លែងហ្នឹងបើសិនជាយើងឆ្លាតអូមិនអីអ្នកមិនហើយមិនអីអ្នកនេះសំណាងឲ្យបានខ្ញុំតោងបើខ្ញុំអត់នៅហ្នឹងកាប់មុខហើយហើយគេនោះគេសុំទោសអមយសុំទោសចាមអីទេអីទេធ្វើម៉េចមនុស្សច្រើនចឹងគេបានបនឯងខ្ញុំបានបនរបស់គ្នាតែបើល្ងងវិញបានបាបទាំងអស់គ្នាតាក់ជើងបាច់តោងគេវ៉ាប់ឯនោះរដួលតបល់យកដើរអត់មើលមកណែណែណែគេណាញោមបើយកដើរអត់មើលទៅជពប់ថ្មមកដួលឯងមកដើរឲ្យឆ្ងាយទេមកកុំដើរចិត្តខ្ញុំវវដួលងាប់អស់គ្នាដល់ហើយអាយើងអ្នកជពប់ជើងឯណាទាំងស្អីនិយាយទៅខ្ញុំមានចេតនាណាខ្ញុំអត់មានចេតនាទេនិយាយឯងក៏ប្រកាន់អីប្រកាន់មកម៉េះណែចេញអញ្ចឹងបាបទាំងអស់ញោមឃើញទេបាបណាញោមអញ្ចឹងបើគេជាជ្រុលជាតោងឬក៏ប៉ះយើងជួនកាលទៅដើរដើរគេជន់អាស្បែកយើងយើងរកកាប់មកចុះគ្នាធ្វើម៉េចអាឡ័យតាខ្លាចអត់តន់ឆាយ៉ាំញោមដល់ខ្លាចអត់តន់ឆាយ៉ាំចឹងទៅដើរលឿនជាន់ស្បែកជើងជាន់អីទៅវាអាចធ្វើឲ្យមានការប៉ះទង្គិចគ្នាចឹងបើមានហេតុការណ៍ទាំងអស់នេះកើតឡើងញោមតាំងចិត្តឲ្យមាំណាញោមណាយើងអ្នកខុសយើងសុំទោសអ៊ំសុំទោសយាយសុំទោសអ៊ីសុំទោសឲ្យគេយើងឯហ្នឹងចឹងដែរគេដែលគេសុំទោសយើងហើយព្រមអភ័យទោសឲ្យគេទៅណាញោមណាក៏មកគេសុំទោសឲ្យញាប់អើញាប់ផ្អេឯងនេះដឹងស្អីទៅឆ្លាក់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 ធ្វើមើលមិនដែលបានហែបុនកឋិនដើរអត់មើលអូយងាប់ចឹងចុះអត់មានអញ្ចឹងទេញោមណានិយាយគ្នាហើយប្រយ័ត្នកើតជាតិក្រោយហ្នឹងមុខអាក្រក់ដូចនេះចុងណាញោមណាបើអញ្ចឹងឲ្យមុខឲ្យញឹមញឹមដាក់គ្នាបើគេជន់ជើងយើងយើងរដួលកាប់មុខងាកមកក្រោយអើញឹមមកញោមរៀនឲ្យញឹមមកហើយទុកស្អែកមកញោមមកពេលហើយកឋិនគេញញឹមមិនមកញឹមមិនមកទេចាំឲ្យបងកកដាបរៀនអាត្មាមិនសូវចេះព្រោះលោកភ្នែកពីរលៀនលៀនចេញក្រៅទៅទៀតហើយបាទទៅទៀតហើយតំសុំគេត្រូវមិញអញ្ចឹងមូលហេតុដែលថាពុទ្ធបរិស័ទយើងជ្រះថ្លាក្នុងការធ្វើបុណ្យនេះដោយសង្ខេបហ្នឹងគឺប៉ុណ្ណឹងព្រោះជាការអនុគ្រោះទៅដល់ភិក្ខុសង្ឃក្នុងសាសនាបើយើងអត់ប្រគេនលោកឲ្យមានសម្ពុតកឋិនលោកក៏មិនអាចញ៉ាំងដល់កឋិនដ្ឋារកិច្ចឲ្យសម្រេចហើយយើងក៏មិនបានឱកាសធ្វើបុណ្យណាញោមណាហើយបុណ្យកុសលដែលកើតពីកឋិននេះគឺជាបុណ្យដ៏វិសេសវិសាលមួយទាំងជាស្ពានសម្រាប់ទៅអនាគតជាតិដូចជាការកសាងកម្មជាដើមជាដើមសម្រាប់ទៅឋានសួគ៌ណាញោមណាសូមអនុមោទនាឆ្លើយប៉ុណ្ណេះរឿងវែងបន្តិចប៉ុន្តែឆ្លើយកុំឲ្យស្រួលទៀតហ្មងឲ្យចប់ញាតិញោមក្រោកចោលខ្លះហើយណាអញ្ចឹងព្រះមហាថែដែលមានភ្នែកពីរធំធំចេញក្រៅហ្នឹងមើលញាតិញោមឲ្យច្បាស់ផងសូមនិមន្តជ្រាបសាធុសាធុសាធុអនុថែញាតិញោមអើយញាតិញោមយប់នៅយប់àចុកជើងនៅចុកàហេបាយនៅហេវàអឺ ស្ដាប់អនុថែទេសទៅព្រោះព្រោះញាតិញោមព្រោះដែរព្រោះដែរហ្នឹងហើយអញ្ចឹងការធ្វើកឋិនទាននេះកើតចេញពីចិត្តរបស់យើងជ្រះថ្លាណាញាតិញោមណាជ្រះថ្លាកុំចាំបាច់មាននរណាមកបង្ខំហើយអាត្មាក៏មិនបានសុំញាតិញោមដែរញោមឲ្យសុំមកលៀងមកញោមឲ្យសុំ10លៀងមកសុំមកត្រៃមកអត់បានសុំទេមានអាត្មាមានសុំញាតិញោមដែរអត់មានទេមានឆាតតាម Facebook អីសុំដែរមានឆាតតាម Telegram អីសុំដែរអត់ទេមានតែញាតិញោមមានញាតិញោមបាញ់បច្ច័យមកថាកណាចូលកឋិនអញ្ចឹងចូលយកចុះបាញ់ចូលឲ្យផ្លុកអញ្ចឹងស្អែកក៏ដូចគ្នាដែរណាស្អែកក៏ដូចគ្នាដែរកើតចេញពីចិត្តជ្រះថ្លាជ្រះអត់ប្រឡាក់ថ្លាអត់ល្អជ្រះថ្លាជ្រះទេថ្លាទេជ្រះដែរថ្លាដែរហ្នឹងអញ្ចឹងចិត្តយើងហ្នឹងវាត្រូវមានតួនាទីអញ្ចឹងជ្រះគ្មានគ្រឿងសៅមកហ្នឹងអត់មានអ្នកណាបង្ខំអ្នកណាតែបានជាដាក់កឋិនឲ្យក្រោយគេអញ្ចឹងណាថ្មទុកស្ដាប់ព័ត៌មានពីកឋិនដើមមករហូតដល់ថ្ងៃហ្នឹងហើយញោមតែមកមាននិយាយដើមហ่ะអញ្ចឹងមានញោមមួយគាត់មកពីកឋិនខាងបងតកែវហើយគាត់ត្រូវទៅពេញគាត់ចូលមកវត្តហើយគាត់ថាអើយលោកអត់ចេះរៀបចំទេហែឡងចង្អៀតណែនហ្មងដូចគុណវត្តចង្អៀតហ្មងកណាមានបាន3ជុំណាអាចារ្យប្រកាសឲ្យកុំពាក់ស្បែកជើងហើយសិតតែគ្រោះបានតែមួយជុំលងហើមបាត់ជើងនោះអស់លេងមកដល់អញោមជ្រះហើយនេះមិនមែនជ្រះថ្លាជ្រះកែលហ្មងរឿងហែអត់បខំទេលឺហ៎ញាតិញោមអត់បខំទេហែក៏ហែមិនហែក៏អត់ជុំបីបានត្រូវហែអាហែនឹងធ្វើចិត្តមួយទៀតចិត្តសបាយរីករាយខំតាក់តែងត្រៃលៀងមកសពមកគ្រប់ហែដើម្បីកើតចេញពីចិត្តថាអញនាំយកទៅប្រគេនលោកចុះបើមិនហែកឋិនទេតែអត់ហែក៏តែកឋិនចុះបើយកទៅដល់ដាក់ពហិហ្មងហើយមុនលោកក្រាក្រងមានទោះអីកឋិនដែរតាញាតិញោមសួរតែចុះអត់បានទៅសូត្រមន្តស្អែកបានមកបានទេអត់ទោះទេកឋិនដែរតាហាចុះបើចូលត្រៃកឋិនតែអត់បានមកសូត្រមន្តផងបានអានិសង្សថាបានតាតែអ្វីដែលយើងមកសូត្រមន្តនេះផ្សំបុណ្យតាព្រោះបុណ្យដែលស្អែកមកវេតែម្ដងបានតែកឋិនទេយើងមកសូត្រមន្តមកស្ដាប់ធម៌នេះមកផ្សំបុណ្យថែមតាមែនទេញោមថ្វាយគុំព្រះនៅហើយហើយបានបុណ្យនៅបានហើយសុំសិលនៅសុំហើយបានបុណ្យនៅបានហើយស្ដាប់លោកសូត្រមន្តនេះស្ដាប់ហើយបានបុណ្យនោះបានហើយឃើញប្រសងឡើងមកច្រើនកើតចិត្តជ្រះថ្លាសង្ឃរតនៈបានបុណ្យនោះបានហើយស្ដាប់លោកទេនោះតែស្ដាប់ហើយបាននោះតែបានហើយអញ្ចឹងញោមទៅនិយាយមួយអ្នកមកស្អែកគាត់ថាអត់បានមកសូត្រមន្តទេតើបានបុណ្យកឋិនថាបានប៉ុន្តែចាញ់ខ្ញុំបន្តិចបានអានិសង្សកឋិនបានប៉ុន្តែចាញ់ខ្ញុំបន្តិចខ្ញុំសុំសិលខ្ញុំសូត្រមន្តខ្ញុំថ្វាយគុំលោកប្រសង់ល្អជ្រះថ្លាខ្ញុំមកដល់ឃើញមនុស្សពីម្សិលមិញមកសូត្រមន្តជាពីសបាយអើយនេះចាញ់ខ្ញុំត្រង់ហ្នឹងបន្តិចឃើញទេញាតិញោមញាតិញោមអើយញាតិញោមអើយនេះចាញ់ខ្ញុំបន្តិចអញ្ចឹងបើណែឯងមកទៅវេអូខេ បានបុណ្យកឋិនហើយអានសងហើយតែចាញ់ខ្ញុំបន្តិចសិលមិញខ្ញុំស្ដាប់លោកទេខ្ញុំសុំសិលខ្ញុំហែដែរណាហែតាមភូមិមកហើយខ្ញុំឃើញប្រសង់សិលមិញបានបុណ្យច្រើនណាហើយនេះញាតិញោមចឹងសួរដល់អត់មកសូត្រមន្តបានថាបានមានទាស់អីតែមកនេះមកបន្ថែមតាឲ្យបុណ្យកើតចេញអំពីការរក្សាសិលបុណ្យកើតចេញអំពីការគោរពបុណ្យកើតចេញអំពីធម្មទេសនាបុណ្យកើតចេញអំពីព្រះបរិត្តសោតតាមែនទេញាតិញោមសំបុណ្យហ្នឹងតាស្អែកវាអត់តាក់ទងមួយគ្រឿងផ្សេងទេតាវេហើយប្រគេនប្រសង់សង់ក្រាលក្រងហើយកឋិនហើយតែនេះមកផ្សំបុណ្យមែនទេញោមតែស្អែកហ្នឹងបើញោមបានជាហែសុំមើលទូរស័ព្ទមើលកវលមើលអីផងនិយាយមែនណាហើយបើអត់ចេះឲ្យញឹមអាត្មាញឹមឲ្យមើលឲ្យញឹមតែបាត់ទូរស័ព្ទឲ្យញឹមអត់ចេញទេត្រឹមមកក្តៅត្រឹមមកជាអៀតត្រឹមមកហែឲ្យញឹមបានតែបើបាត់ទូរស័ព្ទ iPhone 14ហ្នឹងញឹមអត់បានទេបាត់កវលបាត់ខ្សែកគេកញ្ឆក់បាត់បាត់កវោកដូចគុណឯងឲ្យញឹមមិនលុយនៅហ្នឹងមកកកោបឲ្យញឹមមិនចេញមែនទេញោមញឹមអត់ចេញទេចឹងប្រយ័ត្នព្រោះមកកឋិនមិនមកតែអ្នកប៉ុនទេចោលក៏មកដែរមកដែរចោលហើយមកអត់មានពាក់ផ្លាកនៅថ្ងាសថាខ្ញុំចោលអត់មានទេមុខដូចយើងអ្នកសុំសិលចឹងចោលណាញោមចឹងប្រយ័ត្នស្អែកហ្នឹងប្រយ័ត្នព្រោះរាល់តែឆ្នាំបាត់រហូតឆ្នាំមុនក៏បាត់ឆ្នាំទៅមួយក៏បាត់បាត់រហូតហើយចាំមើលតាបាត់ចាំមើលមុខគាត់ឲ្យសពូនអនមោទនីមកនេះមកបាត់ទូរស័ព្ទអញសាធុតែឲ្យញឹមមកចុះមែនទេញោមចឹងដល់ញោមប្រយ័ត្នដែរណាណាលឺហ៎ញាតិញោមណែញោមដែលសម្រានហ្នឹងដូចគ្នាមានលុយមានអីទុកក្នុងកាបូបអីប្រយ័ត្នផងណាប្រយ័ត្នព្រោះប្រហែលអំពូលសូឡាគង់គេលួចមិននិយាយអំពូលតែឆ្កែវត្តក៏គេលួចដែរមកមនុស្សមែនទេញាតិញោមហ្នឹងហើយមិនដឹងយ៉ាងម៉េចទេអាត្មាមិនយល់ដែរទេអំពូលគេដោះយកតែអំពូលគេអត់យកអាផ្ទាំងសូឡាហ្នឹងដឹងយកទៅដាក់មួយស្អីទេចង់ទៅប្រាប់គាត់ថាបើលួចលួចទាំងអស់ហ្មងទៅវាបានអាអំពូលផ្សំមួយអាថាសលើអាគុយនេះភ្លឺចុះបើលួចអាហ្នឹងធ្វើម៉េចយកទៅដាក់មួយស្អីទៅចឹងចោលនៅអត់ងងបន្តិចទៀតដល់មកបើកវគ្គរៀននេះមួយអាទិត្យឆ្កែចឹងដែរឆ្កែនៅតូចតូចអត់យកយកអាធំលើអស់ហើយឆ្កែនៅសល់ប្រហែលអស់ហើយបើបានឆ្មាច្រើនឥឡូវឆ្មាច្រើនណាយកមកមកស្បោងចឹងនៅសល់ខ្លះទៅមើលរៀងធ្វើបាត់ទៀតណាបាត់ទៅ3 4អាទិត្យមកអាហៀទឹកភ្នែកមកបដើដើរល្វិតល្វុនល្វិតល្វុនអាម៉ោងយើងមិនតាន់ឆាន់បាយវាមិនខ្ចីដើរដល់ពេលឯងឆាន់វាចាប់វាដើរដូចគេណរៃមកហើយសិតតែអាចភ្នែកនឹងមកទាំងអស់វាពីឆ្ងាញ់អូឆ្ងាញ់ណិតណិតតអ្នកលែងឆ្មាវត្តលោកតិចមិនទៅលែងលែងអាវត្តលោកច្រើនលោកក៏ឆាន់អាឆ្មាក៏ទៅដើមចាំតែពេលខ្លះឆ្មាប្រាប់ចាថាមិនមិនលេងឆ្មាហ្នឹងយកដាក់វត្តគេអត់សូវមានលោកដាក់ខ្លះដែរដាក់ភ្នំសូអីចឹងយកម្ដងបាវដែរយកលែងប៉ុនកុំប្រាប់ជាគេគេអត់ដឹងថ្ងៃខ្លះដាក់នៅនោះដុំក្បែរច្បក់មកបាវដែរ 3 4ថ្ងៃមកដល់នេះវិញទាំងអស់គឺចាំផ្លូវឲ្យចាំម៉េចឥឡូវនោះសោះអាខ្មៅខ្មៅប្រហែល3 4ទៀតហើយកុំបើកបន្ទប់ថ្ងៃខ្លះនៅឡាបូនោះវាអាចលើឡាបូនោះហ្មងចេញទៅលុបមុខនៅហ្នឹងអញញឹមដាក់យើងខ្ជិបយីធោអីមកដល់អាចឆ្មាហ៎ញាតិញោមញាតិញោមអើយធោអីមិញមកដល់អាចឆ្មាបាទធោអីមិញមកដល់អាចឆ្មាបាទបាទអូកឋិនហ្នឹងត្រូវឲ្យញឹមប៉ិនបើបាត់កាបូបឲ្យញឹមអត់ចេញលេខត្រង់ហ្នឹងមែនទេញាតិញោមចឹងមើលណាញោមណាណាតាមកបោបក៏ដោយទូរស័ព្ទហើយអាកវលហ្នឹងពេលខ្លះវាពិបាកឆក់ប៉ុណ្ណាខ្សែកញោមចឹងបានព្រះអត់ឲ្យលោកពាក់បើឲ្យលោកពាក់ចោលពេញនវត្តទាំងអស់មែនណាហើយបើឲ្យពាក់អាត្មាបែបបានមួយខ្សែអីដែរហ្នឹងស្រួលដាក់កវលឡើង3ត្រួតឡូវហ្នឹងណែកដល់មុខយើងមិនស្អាតបើបានកវលយោងណាហើយបើសិនឲ្យពាក់ដូចញោមញោមអត់ទេអត់មានពេលធ្វើអីទេចឹងបានព្រះអង្គថាកោកោអស់សក់នោះកោពុកមាត់នោះហើយមិនមែនប្រើអលង្ការទេប៉ិនអូវស្អាតធម្មជាតិមកហើយអនុថៃគេថាអាត្មាក្រក់តាមពិតអាត្មាស្អាតណាមែនទេញាតិញោមហើយញោមអត់ហ៊ានបដិសេធទេទៅសួរគឺកណាហើយមែនក្រក់អីមែនទេញោមល្អតាមើលមិននៅអាមេរិកអីគេទេប៉ុន្តែសដែរតាហេញោមឯកឧត្តមថាដូចគុណទៅដូចរៀងស្គមជាងមុនរក្សារៀងថាអត់រក្សាចង់វាស្គមចឹងហ្មងដូចគុណឯងនេះហើមមកយូរទៅហើមទៅហើមទៅហើយតែធំទៅធំទៅកត់ហើយហើយនេះមើលយូរទៅល្មមគេនិយាយនោះបាត់អាត្មាយូរយូរទៅយើងចង់ស្អាតទៅស្អាតទៅកាលអាកាល20ជាងថាស្រស់ម្ដងឥឡូវក្បែរ40កាន់តែស្អាតនឹងអត់មានខ្សែកអត់មានកវលផងចឹងស្អែកត្រូវប្រយ័ត្នណាចម្រើនពរញាតិញោមណាហើយហែដោយសបាយណាញាតិញោមណាហ្នឹងហើយសបាយចិត្តខ្ញុំរៀបចំតាក់តែងត្រៃហ្នឹងដើម្បីប្រគេនសង្ឃហើយមានលោកយាយមួយនោះគាត់បែបគាត់អ្នកចេះវិន័យដែរគាត់ទេសួរអាត្មានឹងនិយាយដើមយាយនឹងដាក់ទូរស័ព្ទហ្មងគាត់ថាដូចគុណជពកឋិនមានខ្នាតចុះបើវត្តដូចគុណតូចតូចចឹងប្រើជពមិនមិនខុសខ្នាតក្រាលក្រងកឋិនមិនឡើងសួរចឹងចង់វគ្គដែរតើយកមកគិតមកសន្ទុះឆ្លើយមួយម៉ាត់ឲ្យបរោះស្ដាប់ហ្មងអាត្មាថាញោមយកអាត្រូវខ្នាតមកឥឡូវខ្នាតប្រហែលញោមយកមកត្រូវមកហើយភិក្ខុសង្ឃលោកក្រាលក្រងកាគេក្រាលក្រងហើយគេចែកទៅលោកនេនបើលោកនេនឯងចង់ស្លៀកអាអូសដីនោះស្លៀកទៅប៉ុន្មានទេតែចែកលោកនេនគេដឹងខ្លួនគេហើយមែនអាណាខ្លួនទៀបស្លៀកវែងអូសដីគេមិនថាឈួតដូចញោមហ្នឹងវែងវែងខ្ពស់ខ្ពស់ឲ្យស្លៀកអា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 អូសដីទៀតអាហ្នឹងមិនទៅចឹងគេឆ្នៃហើយតូចតូចគេឆ្នៃទៅកាត់ស្បង់កាត់ចពោអីទៅប៉ុន្តែនៅលើពហិអាក្រាលក្រងខ្នាតរបស់គេត្រឹមត្រូវតាមែនទេញោមណោះណាញោមណោះហើយបើខ្លាចខុសណាដាក់ឲ្យត្រូវអស់មកត្រូវខ្នាតមកហើយរួចពីហ្នឹងចាំអាត្មាកាត់កាត់បានតាមានទាស់អីញោមចឹងឃើញមើល7 8ឆ្នាំមកកកោកមិនក៏លោកពាក់ត្រូវមិនក៏លោកស្លៀកទៅត្រូវស្បង់មួយកាត់2ក៏បានជពោមួយកាត់ចេញជា2ក៏បានខានឲ្យតែនេនប្រើត្រូវទៅញោមហើយរឿងលើពហិហ្នឹងភិក្ខុសង្ឃគេមើលចាប់ជពោណាហើយមើលខ្នាតមកបើត្រូវបើត្រូវក្រងបើមិនត្រូវទេ ដូរចពោទៀតទៅមិនចឹងឯងញាតិញោមធូរតាក៏ពិបាកពិបាកម្លេះវាអត់មានអីទៅអញអញៃពិបាកគិតអីទេអើបើគ្រាន់តែថាវត្តនេះណាឲ្យប្រើអាពោតអាត្មាដោយព្រះអង្គភិនវិធីអញ្ចឹងដល់ញោមយកក្រហមមកគ្រាន់តែអត់បានប្រើតែប៉ុណ្ណឹងហើយសួរអត់បានប្រើលោកយកយកទៅណាចោលអត់ចោលទេអាត្មាឲ្យទៅវត្តណាគេប្រើប៉ុណ្ណឹងចឹងញោមមើលប្រាសាទនាងខ្មៅខ្លឹមខ្នោឃើញទេញោមស្គាល់ខ្លឹមខ្នោហ៎ពីម្សិលមិញញោមគាត់ថាដេគុណខ្លឹមខ្នោហ្នឹងប្រើអាចាស់ហើយក៏អាខ្លឹមខ្នោខ្ចីមកតែមិនដឹងដល់ខ្លឹមខ្នោដឹងមានអាណាចាស់អាណាខ្ចីទៀតប៉ែនពណ៌ខ្លឹមខ្នោហើយបើញោមយកក្រហមមកវាត្រូវដែរតែកឋិនហើយចឹងអាត្មាចិត្តតែបញ្ជូនឲ្យវត្តណាគេប្រើអាហ្នឹងហើយណាញោមចិត្តឯគុណមិនក៏រើសអត់រើសទេបើ3 400អង្គញោមឲ្យប្រើអាខ្លឹមខ្នោខ្លះទៅអាក្រហមខ្លះទៅអាខ្លាញ់ក្តាមខ្លះទៅអាឈាមជ្រូកខ្លះទៅហើយបើប្រើចឹងចឹងមើលចូលមកវាកភ្លិកកភ្លាក់កភ្លិកកភ្លាក់អត់ស្អាតមែនទេញ៉េនោះអត់ស្អាតចឹងបើប្រើអបចឹងទៅស្អាតបើដូចញោមអត់អីទេអាវញោមពណ៌ផ្សេងសពុតញោមពណ៌ផ្សេងហើយកម្មាញោមពណ៌ផ្សេងអត់អីមើលទៅសមស្អាតតែចុះបើអាត្មាលើក្រហមមកក្រមក្លិនខ្នោអាខាងនេះមកជ្រាមជ្រូកដល់មើលទៅលោដូចឈួតមិនទេអាហ្នឹងវាអញ្ចឹងណាញាតិញោមញាតិញោមអញ្ចឹងឲ្យសប្បាយចិត្តជ្រះថ្លាជ្រះនៅថ្លានៅថ្លាថ្លាហ្នឹងដូចទឹកអញ្ចឹងទឹកដែលថ្លាទឹកចិត្តហ្នឹងថ្លាដែរចឹងអាកកល្អហ្នឹងទៅក្រមអស់កុំណាកុំឲ្យវាកជ្រូកមកតែកជ្រូកមកឡើងមកលើអស់ចឹងឥឡូវនេះពងជ្រះហើយថ្លាហើយតាហ៊ានបាត់របស់របរមកវិញឡើងមកលើអស់ការពារលឺហ៎ញាតិញោមការពារស្បែកជើងចឹងដែរបើថាពាក់អាល្អមកមើលទៅមើលខ្លួនឯងទៅលោកអត់បានយាមឲ្យទេបាត់បាត់ទៅមិនដឹងទេស្បែកជើងញោមបើស្បែកជើងលោកបាត់ដែរនោះចឹងមើលចឹងឲ្យវាថ្លាហើយកកនៅក្រោមហើយកុំឲ្យវាកជ្រូកមកវិញកកឡើងមកវិញមែនទេញាតិញោមចឹងឲ្យវាសប្បាយចិត្តរីករាយបំពេញបុណ្យហ្នឹងទៅសូមអនុមោទនាយ៉ាងប៉ុណ្ណឹងចុះស្អែកហ្នឹងប្រហែលជាអាចមកច្រើនជាងថ្ងៃនេះក៏អាចច្រើនចឹងបើហែបានហែមិនបានអីមើលតាមកម្លាំងខ្លួនឯងទៅណាញោមណាហើយកុំបាច់ដោះស្បែកជើងអីបើសិនគ្រោះទេពាក់ស្បែកជើងទៅនឹងផ្ដាំមកហើយណែស្អែកនេះហែជុំវិញពហិទៅចាក់គ្រោះហើយនឹងប្រាប់ហើយសិគ្រោះខៀវដើរមើលមកជុំមកដឹងតិចមកអត់ពាក់ស្បែកជើងដើរលូទៀតហើមកលីងហើយប្រាសាទនាងខ្មៅលោកគេមិនគិតទេគេឲ្យដោះស្បែកជើងឆ្នាំក្រោយអញមិនទៅទៀតទេចាណាគេមកបខំឯងម្លឹងម្លឹងអាហ្នឹងប្រាប់ឲ្យហើយចាក់គ្រោះអស់ជុំវិញណាសគ្រោះពាក់ស្បែកជើងទៅចាំដល់ពហិចាំដោះលឺអីញាតិញោមហើយបើបថុយតាំងពីនឹងទៅមកហើយពងជើងអស់គេគេមិនបន្ទោសទេកូននោះគេមិនបន្ទោសញោមទេគេបន្ទោសលោកតាមានលុយគាត់ណាចាយខ្លួនឯងចាយមិនកើតទេទៅកឋិនទៅសុកអត់ទេមកហើមជើងអស់លីងគេស្ដីឲ្យយើងហ្នឹងណាបើអនុមោទនាចប់ហើយចាំស្អែកចាំទេសទៀតបើស្អែកមកទៅទេសនៅនោះស្អែកកឋិនវត្តអាត្មានោះនៅវត្តពេលវ័នណាញោមឋិនចូលស្អែកជើញទៅផងញោមបើអស់លុយនេះហើយស្អែកឥឡូវថ្ងៃនេះស្អែកឆ្លងនៅនេះឆ្លងចូលនោះហើយនៅនោះលោកគ្រូធំលោកមកពីអាមេរិកវត្តដែលលោកតានេះតគង់នៅនោះបាទហ្នឹងហើយអញ្ចឹងលោកក៏ត្រូវទៅនោះខ្លះហើយលខោនគេលេងនៅនេះយើងទៅមើលនៅនោះកំប្លែងដល់ឆ្នាំនេះដាក់លខោននៅនេះនៅមានទៅមើលនៅនោះហើយកឋិនចប់ស្អែកស្អែកចូលនោះដាក់លខោនស្អែកនៅនេះហើយនឹងបានណាមើលបាទហ្នឹងហើយអញ្ចឹងប៉ុណ្ណឹងចុះញាតិញោមបើអីចម្រើនពររឿងបុណ្យ បនសម្ពោធណាញោមណាហ្នឹងហើយមានសទ្ធាជ្រះថ្លាអញ្ជើញមកទាំងអស់គ្នាមក3យប់4ថ្ងៃហ្នឹងហើយ3យប់4ថ្ងៃញាតិញោមហើយឆ្លងហើយអស់នេះវាយអានេះចោលហើយឆ្លងនោះហើយអស់វាយអានេះចោលហើយថតទុកឲ្យហើយទៅមកកឋិនហ្នឹងថតទុកឲ្យតែឆ្លងហើយវាយអាហ្នឹងធ្វើថ្មីហើយណាញោមណាតើហើយចូលបច្ច័យទៀតទៅចាំមកប្រាប់តាមក្រោយទៅអស់ប្រមាណចេះជួយកសាងទៅណាញោមចឹងខុសឆ្គងអីយ៉ាងណាសូមញាតិញោមអភ័យទោសបើកែលោពាក្យសម្ដីខ្លះមិនសូវសមរម្យឯលោកថាលោកនឹងទេសដល់យូរក្រែទៅទេសនឹងស្អីណាអត់ស្ដាប់មិនបានថ្ងៃខ្លះអាត្មាចង់ទេសអត់ស្ដាប់អត់បានហ្មងហ្នឹងបើថ្ងៃខ្លះធោធោសុតទៅពេលខ្លះយើងមិនសូវបានទេសផងនោះធោតែសុតរហូតក៏ពិបាកណាញាតិញោមហ្នឹងហើយចង់ស្ដាប់ធោចាំថ្ងៃក្រោយទៀតទៅឥឡូវថ្ងៃនេះគ្មានបានធោអីស្រួលទេនិយាយពីកឋិនអញ្ចឹងទៅខុសអីខ្លះពាក្យខ្លះមិនសូវសមរម្យសូមញាតិញោមអភ័យទោសបើហើយម្យ៉ាងទៀតអឺក្រែងលោការតតទទួលបដិសន្ធារៈរបស់គណៈកម្មការលោកយាយលោកតាវត្តមិនសូវសមរម្យសូមញាតិញោមអព្យាស្រ័យអភ័យទោសហើយជូនពរជ័យញោមញាតិទាំងអស់ទាំងក្នុងប្រទេសទាំងក្រៅប្រទេសទាំងអញ្ជើញមកទាំងមិនបានអញ្ជើញមកបានចូលរួមហើយក៏សូមបានបុណ្យកុសលទាំងអស់គ្នាពិសេសសូមបានសំប្រកបពុទ្ធពរ4សម្បត្តិ3មនុស្សទេវតានិព្វានញាតិញោមប្រាថ្នាយ៉ាងណាសម្រេចដូចសេចក្តីប្រាថ្នា។